នេះតរេននៅសៀមរាបពងពេញផ្លែហើយនៅចកាហ្មងបាទហើយកន្លែងស្អាតនេះកន្លែងរៀបចំស្អាតបេះផ្លែហូបមានកន្លែងកំសាន្តមានរឹងមានកញ្ចោះសួនធំដីធំបាទទឹកមានដំណាំចម្រោះបាទចាំតិចទៀតទៅបង្ហាញដើមទុរេនបង្ហាញខាងក្រោយសិនអានេះនៅខាងក្រោយខាងមុខជាប់ផ្លូវកស៊ូទីតាំងនេះនៅភូមិបោះធំឃុំខ្នាពោស្រុកប្រាសាទបកងខេត្តសៀមអាស្រុកសូត្រនិគមនេះចូលសូត្រនិគមសូត្រនិគមខេត្តសៀមរាបគាត់បើកលក្ខណៈធម្មតាឯកជនប៉ុន្តែអ្នកមកលេងអីមកលេងបានមកមិនថាខែទុរេនខែអត់ទុរេននេះមកលេងបានបាទចង់ហូបអីញ៉ាំអីសិតទឹកស្ទឹងនេះបាទស្ទឹងដល់ពេលភ្លៀងវាឡើងទៅវាល្អក់ហើយនោះព្រៃធម្មជាតិអឺខ្នាពោទឹកជប់ខ្នាពោបាទព្រៃកោងកាងបាទហើយចិត្តនឹងកន្លែងសួនដំរីបាទកន្លែងដំរីដែលគេចូលមើលដំរីលក់សបុតបាទដីធំដីគាត់ធំបើគាត់ថាទុរេនគាត់ទឹមដាំបាន200ដើម200ដើមហ្នឹងគាត់អត់មានការផ្សព្វផ្សាយទេអានេះដោយសារមកខ្ញុំជិះមកមកមើលដីនៅក្បែរនេះឃើញគាត់ជិះចូលមើលបាទអូមើលចកាគាត់នោះព្រៃខាងក្រោយនេះគាត់ទៅណាំគាត់ដាំចម្រោះស្អាតខ្ញុំមើលខ្ញុំទៅបង្ហាញដើមទុរេនជូនដីចំផ្លូវកស៊ូទេអាផ្លូវបើយើងជិះមកផ្លូវក្រងកស៊ូក្រងមកត្រង់រហូតសសីចិត្តដល់សសីបាទចិត្តចិត្តដីឡូអាផ្លូវអាសបាតខ្នាពោបោះធំខ្នាពោពុកម៉ែបងប្អូនចង់មកលេងចាំខ្ញុំដាក់ location នៅក្នុង comment ស្អាតកន្លែងគាត់ធំដើមឈើត្រចៀកដំណាំចម្រោះមានសៅម៉ាវមានអីបើនេះបើទុរេនខ្លះបេះហើយខ្លះនៅនេះបេះអស់ច្រើនបាទនេះតាមដើមអាយុ7ឆ្នាំជាងហើយបាទបែបធម្មជាតិរបស់ខ្មែរពិតពិតមិនបាច់ទៅរកដល់ស្រុកគេទេបាទអ្នកសៀមរាបឬអ្នកមកលេងសៀមរាបអីអាចមកលេងបាននេះសិតការសិតដើមទុរេនបាទជប់មើលដើមណាដែលផ្លែទៀបទៀបសួរថតគេបេះអស់ច្រើនដល់ពេលអញ្ចឹងវាបាត់ផ្លែនេះនេះអានេះទៀបសួរថតទូចទូចល្មមខ្លះ1គីឡូ1គីឡូជាង2គីឡូនេះផ្លែអានេះដើមនេះនៅច្រើនតិចនេះនោះបាទដីគាត់ដាំគាត់ថែយូរគាត់ថែទាំយូរ7 8ឆ្នាំបាទដើមខ្លះក៏បេះអស់ដើមខ្លះក៏នៅអូល្អមែនទែនមានអូក៏បិទអូនេះអាស្ទឹងនេះគាត់រៀបចំកាលមុនស្ទឹងទូចតែរៀបចំទៅស្អាតបាទនេះទុរេនផ្លែភាគច្រើនគាត់បោះផ្ញើទៅពេញបាទចង់មកលេងចកាទុរេនទិញទុរេនញ៉ាំទុរេនអីបាទសៀមរាបឥឡូវយើងមានច្រើនចកាបាទនេះមកទៀបទៀបនោះសិតផ្លែចាំមកជួយលេងផងកន្លែងគាត់មិនត្រឹមតែមានលក់ទុរេននេះមានកន្លែងកំសាន្តអង្គុយលេងហូបបាយធ្វើម្ហូបអីបាទម្ចាស់គាត់ស្រួលអូអានេះធំធំហ៎នេះមើលដើមប្រហែលជា3ទឹក2ទឹកមុខ2ទឹកគេដាក់ជ្រែងជ្រែងអាស័យទប់បាទហើយនោះភ្នំកលៀនយើងមើលភ្នំកលៀនឃើញចិត្តដល់សសីល្អដីម្ដុំនេះដើមទុរេនបានកើតអញ្ចឹងយើងអាច រកដីទិញបាទទិញឲ្យដាំមើលថែមានពេលអីវានៅចិត្តក្រុងបាទនេះសិបផ្លែចម្ងាយ30គីឡូពីក្រុងផ្លូវកស៊ូរហូតទៅដល់ក្នុងក្រុងផ្លូវគេធ្វើឲ្យស្អាតអាផ្លូវក្រុងកត្រាំងឡើងមកសសីហ្នឹងគេធ្វើឲ្យស្អាតអីបាទខ្ញុំជិះបោចង់វគ្គដែរអូមកទីនេះបានតែមួយដើមដាក់នៅផ្ទះល្អណាស់មិនបាច់ដើមច្រើនទេយកតែមួយដើមដាក់នៅផ្ទះគ្រាន់ដល់ខែហូបសុវត្ថិភាពកុំឲ្យកុំខ្លាចរឿងគីមីរឿងត្រេននាំចូលបាទនេះអានេះជួយផ្សព្វផ្សាយទេសចរកសិទេសចរមួយដែរចូលរួមផ្សព្វផ្សាយផលិតផលរបស់ខ្មែរយើងបាទវាមានតម្លៃរៀងថ្លៃជាងត្រេននាំចូលបន្តិចតែវាយ៉ាងហោចណាស់ក៏សុវត្ថិភាពជាងត្រេននាំចូលឬគ្រប់ត្រូលស្នាដៃបាទគ្រប់ត្រូលស្នាដៃផលិតផលខ្មែរយើងដើម្បីអឺកសិទេសចរនាំគ្នាដាំដើម្បីបានផលប្រយោជន៍ក្នុងស្រុកអញ្ចឹងណាបាទនោះអាដើមណាមួយទូចប៉ុន្តែសិតតែផ្លែនេះជាមួយខ្ញុំដើមហាញទៅដល់ផ្លូវខាងក្រៅដីនេះខ្ញុំធ្លាប់មកកាលពី2018នៅទូចទូចដល់ពេលមកសាននេះអត់ចាប់អារម្មណ៍និយាយទៅយើងចេញចូលដែរបើអត់ចាប់អារម្មណ៍ទឹមដល់ខែទុរេនជិះមកឃើញទុរេនបានចូលចូលឃើញស្ងាត់ទៅពេលជិះមកដល់ខាងក្រោយគេរៀបខាងក្រោយឡើងស្អាតភ្ញៀវមកឡើងប្រហែលឡានភ្ញៀវសិតភ្ញៀវចិនទៀតម្ចាស់នេះម្ចាស់និកជនបាទខ្មែរអ្នកមើលការខុសត្រូវគ្រប់គ្រងបាទអូមានគ្រប់ទម្រង់គ្រប់ប្រភេទបាទនេះអាដើមណាទូខ្ញុំដើមមិញឃើញបាទឥឡូវចាប់ដើមអ្នកចិត្តខាងគាត់ដាំដែរនេះដាំទុរេនដាំក្រូចដាំអីអញ្ចឹងតើតើចិត្តខាងយើងមានអីចេះចង់បាននឹងដែរអានេះវាពិបាកថែពេលនៅទូចតែដល់ចូលបានផ្លែអីហើយលុយហើយអាណាទេអាផ្លែអូម្ដងនេះក៏ម្ដងនេះក៏ផ្លែច្រើនដែរនេះរាប់ផ្លែទៅមិនដឹងប្រមាណមកគិតជាលុយរាប់រយឯងមួយផ្លែខ្លះគឺចូល100000ណាព្រោះ1គីឡូ25000បាទមើលឡើងសិតផ្លែនេះយើងមើលយកឃើញទូចទូចប៉ុន្តែវាមិនសូវធំបានអានេះមកល្មមមក2គីឡូ1គីឡូ2គីឡូ3គីឡូអីអូយសិតផុកនេះអូថ្ងៃនេះថ្ងៃអាទិត្យមានភ្ញៀវគេមកលេងមិនឃើញមានភ្ញៀវចិនគេមកស្ទូចត្រីមកលំហែអូអានេះដើមនេះច្រើនណាស់នេះដើមខ្លះបេះអស់ដើមខ្លះនៅបេះបដាក់គ្នានេះអាដើមទូចនេះមើលបានតែប៉ុណ្ណេះយកទៅផ្ទះមួយមកដើមដាំនៅផ្ទះមកចង្អាមពីដីណាល្អវ៉ាចេញមកដល់ក្រៅសិនឲ្យឃើញផ្លូវខាងក្រៅមេឃស្ទុំសៀមរាបភ្លៀងមួយថ្ងៃលំមួយថ្ងៃជាប់គ្នាខាងមុខទូចទេដីគាត់ខាងមុខក្បាលប្រហែលជា50 60ទេចូលក្នុងបានរីកទឹកក្រោយនេះនេះផ្លូវខាងក្រៅបង្ហាញផ្លូវខាងក្រៅអានេះផ្លូវគេហៅផ្លូវសសីឡើងពីក្រងមកសសីពីក្រងមកមកចំណុចទៅនេះវាជិត5 10គីឡូបាទនិយាយទៅ30គីឡូ32គីឡូពីក្រុងសៀមរាបនេះផ្លូវខាងក្រៅផ្លូវកស៊ូគេទើបធ្វើហើយនោះភ្នំកលែនបាទភ្នំកលែនកន្លែងសសីបាទមានចម្ងល់អាចខមមិនអាចសួរនាំបានសូមអរគុណសូមជម្រាបលា។